ប្រជាពលរដ្ឋដែលរស់នៅរាជធានីភ្នំពេញនឹងរីករាយជាមួយនឹងការធ្វើដំណើរដោយឥតគិតថ្លៃនៅលើរថយន្តក្រុងសាធារណៈក្នុងរាជធានីភ្នំពេញចាប់ពីថ្ងៃទី9រហូតដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2018កម្មវិធីផ្តល់ជូននេះគឺសម្រាប់អតិថិជនដែលទូទាត់ថ្លៃធ្វើដំណើរដោយប្រើប្រាស់ការរថយន្តក្រុងសាធារណៈនឹងកាត់វិញតែប៉ុណ្ណោះកម្មវិធីពិសេសនេះគឺជាកិច្ចខិតខំប្រឹងប្រែងមួយទៀតរបស់វិញក្នុងការធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធដឹកជញ្ជូនសាធារណៈនៅក្នុងទីក្រុងបន្ទាប់ពីការដាក់ឲ្យដំណើរការជាផ្លូវការនៅការរថយន្តក្រុងសាធារណៈជាលើកដំបូងការពី3សប្តាហ៍មុនការរថយន្តក្រុងសាធារណៈអាចឲ្យអ្នកដំណើរទូទាត់ថ្លៃធ្វើដំណើរដោយគ្រាន់តែថែបកាតនៅលើម៉ាស៊ីនអេឡិចត្រូនិកដែលបំពាក់នៅឡានក្រុងទាំង155លោកជូជូម៉ាឡូឡូសអគ្គនាយកធនាគារឯកទេសវិញបានមានប្រសាសន៍ឲ្យដឹងថាការផ្តល់ជូននេះនឹងជួយឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបានកាន់តែច្រើននិងចំណាយថវិកាតិចជំរុញឲ្យមានស្មារតីនៃការធ្វើដំណើរតាមសេវាដឹកជញ្ជូនសាធារណៈនិងផ្តល់នូវបទពិសោធន៍នៃការធ្វើដំណើរបែបថ្មីដែលប្រកបដោយភាពងាយស្រួលលោកម៉ាឡូឡូសបានមានប្រសាសន៍ឲ្យដឹងទៀតថាវាពិតជារឿងដ៏សំញាំសម្រាប់អ្នកធ្វើដំណើរជាច្រើនដោយសារពួកគេត្រូវត្រៀមលុយរាយមុនពេលធ្វើដំណើរតាមរថយន្តក្រុងជាមួយនឹងការរថយន្តក្រុងសាធារណៈអ្វីដែលអ្នកត្រូវការគឺគ្រាន់តែកាតមួយតែប៉ុណ្ណោះហើយអ្នកអាចត្រៀមខ្លួនរួចជាស្រេចក្នុងការធ្វើដំណើរពីកណ្ដាលទីក្រុងទៅលេងសាច់ញាតិរបស់អ្នករស់នៅទីក្រុងនិងកន្លែងជាច្រើនទៀតកម្មវិធីជិះឡានក្រុងដែលឥតគិតថ្លៃនេះគឺគ្រាន់តែជាការផ្តល់ជូនមួយក្នុងចំណោមការផ្តល់ជូនជាច្រើនសម្រាប់អតិថិជនដែលប្រើប្រាស់ការរថយន្តក្រុងសាធារណៈនិងកាត់វិញការរថយន្តក្រុងសាធារណៈដែលផ្តល់ជូនដោយវិញមានពីរជម្រើសសម្រាប់អតិថិជនការពណ៌ខៀវគឺសម្រាប់សិស្សមនុស្សចាស់ព្រះសង្ឃបុគ្គលិករោងចក្រជនពិការនិងកុមារកម្ពស់ក្រោម1ម៉ែត្រដែលអតិថិជនអាចជិះបាន180ដងដែលឥតគិតថ្លៃការពណ៌ខៀវមានតម្លៃ4000រៀលដែលបច្ចុប្បន្នអតិថិជនអាចបញ្ចូលចំនួនជិះដោយឥតគិតថ្លៃនៅគ្រប់ស្ថានីយ៍ឡានក្រុងការពណ៌បៃតងគឺសម្រាប់អតិថិជនទូទៅការនេះមានតម្លៃ10000រៀលនិងមានទឹកប្រាក់ក្នុងការចំនួន6000រៀលសម្រាប់ធ្វើដំណើរដែលអតិថិជនអាចបញ្ចូលទឹកប្រាក់នៅក្នុងការនៅគ្រប់ភ្នាក់ងារវិញគ្រប់ទីកន្លែងលើពីនេះទៅទៀតអតិថិជនដែលមានការវិញទាំងអស់ក៏អាចយកការវិញរបស់ខ្លួនឲ្យដំណើរការប្រព័ន្ធគិតលុយលើរថយន្តក្រុងនៅតាមបញ្ជាស្តង់ស្ថិតនៅតាមស្ថានីយ៍រថយន្តក្រុងឬការិយាល័យកណ្ដាលធនាគារឯកទេសវិញសម្រាប់អតិថិជនវិញដែលប្រើប្រាស់គណនីគ្មានការពួកគេអាចត្រូវតម្រូវឲ្យបង្កើតការវិញឬជាវការពណ៌បៃតងដើម្បីទូទាត់តាមអេឡិចត្រូនិកពេលឡើងជិះរថយន្តក្រុងសាធារណៈ